រាត្រីខ្វាំងជូយុគឆ្នាំថ្មីអត់ហើយអត់យកនេះមកប៉ោះអានេះមកប៉ោះនេះណាអានេះមកប៉ោះអានេះប៉ោះណាណារេវ៉ៃឯងនេះនេះអានេះមួយមុនគេម៉ូតូហើយថតឲ្យចឹងអត់ទេអានេះអាប្រយមិនវាប្រយុទ្ធធំណាណាចឹងអត់លុបទូចណាបងប្អូនអើយអាណាណាអត់មិនអូមកទេអាណែណែចាញ់ពលីថ្ងៃបានណាវាចាញ់ពលីថ្ងៃវាអត់ជាពលីអត់កាន់នោះមកថតមានអូនឯងបែរមកបែរមកជួយមកអាយដលនៅទីក្រុងខុនជូថ្ងៃចូលឆ្នាំសង្ក្រាន្តថ្ងៃចុងក្រោយនៅប្រទេសកូរ៉េដូចច្រើនណាបាទសុបាយណាហឡកចៃបងអបិតអូឡាអបឡាអូចុយមកចាប់ទូរស័ព្ទឡាញ់មួយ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 មើលឡាញ់មើលឡាញ់មួយឡាញ់មួយមកចុះបាយមែនបាយបាទអត់នឹងអត់នឹងអត់នឹងមែនអត់ស្មានមកស្អាតស្អាតណាស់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